សួស្តីបងប្អូនទាំងគ្នាសម្រាប់មេរៀនដំបូងរបស់យើងក៏ប៉ុន្តែខ្ញុំចង់រៀបចំឲ្យ professional មើលទៅល្អជាងហ្នឹងប៉ុន្តែខ្ញុំចង់ឲ្យលក្ខណៈបែប real ណាបែបយើងចេញមកគឺយើងរៀនជាមួយគ្នាតែម្ដងព្រោះខ្ញុំគិតថាវាជាការចែករំលែកនៅលើ YouTube ហើយនៅលើបណ្ដាញសង្គមមួយចំនួនផងដែរអញ្ចឹងឲ្យបងប្អូនមើលទៅដូចយើងកំពុងតែរៀនជាមួយគ្នាហើយបើមានសំណួរមានចម្ងល់អីយើងអាចឆ្លើយឆ្លងជាមួយគ្នាបានខ្ញុំបរៀនខ្លីៗទេបងប្អូនហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់ត្រង់ចំណុចណាហើយថាខ្ញុំនិយាយលឿនពេកឬក៏យឺតពេកបងប្អូនចាប់អត់បានបងប្អូនអាចធ្វើការសួរបានខ្ញុំនឹងចាប់ផ្ដើមបង្រៀនពីសភៅក្បាលទី1ទៅសម្រាប់សភៅស្តង់ដារសម្រាប់បងប្អូនដែលត្រៀមប្រឡងពលករបងប្អូនដែលត្រៀមប្រឡងបងប្អូនអាចធ្វើការរៀនតាមសភៅហ្នឹងក៏បានដែរហើយបងប្អូនអាចធ្វើការ search file PDF អីនៅតាមអ៊ីនធឺណិតក៏មានដែរតែថាឈ្មោះសភៅទៅហ្នឹងហើយឆ្នាំថ្មីគេដាក់ហ្នឹងទៅហាង Google Fusion QJ ហ្នឹងទៅវាមានក្បាលទី1ក្បាលទី2បងប្អូនអាចធ្វើការ download យកទៅមើលបានហ្នឹងហើយយើងចាប់ផ្ដើមពីមេរៀនទៅហើយខ្ញុំសូមណែនាំសិនទៅនឹងពីមេរៀនរបស់យើងថាមានអីគេខ្លះចឹងណាហ្នឹងហើយមានតាមលំដាប់លំដោយដែលយើងបានឃើញចឹងមានការណែនាំខ្លួនចាគីសុកេសិង្ហលយងភូមិអីហ្នឹងហើយការរបស់ប្រើប្រាស់ប្រចាំថ្ងៃហើយមានអីផ្សេងៗនៅក្នុងមានច្រើនទៀតហើយខ្ញុំនឹងរៀបរាប់តាមក្រោយមួយឥឡូវយើងចូលទៅដល់មេរៀនទី1យើងសិនណាអូខេមេរៀនច្រើនមែនតើបងប្អូនប៉ុន្តែយើងចំណាយពេលទៅមានទាំងពីរវេយ្យាករណ៍មានអីនៅក្នុងហ្នឹងមានអីគេខ្លះចឹងបញ្ជាក់ម្ដងទៀតសម្រាប់ការចែករំលែកនេះគឺសម្រាប់បងប្អូនដែលចេះអានហើយបងប្អូនដែលអាចស្ដាប់បានខ្លះហើយយើងអាចសិក្សារៀនជាមួយគ្នាបានខ្ញុំជឿថាបងប្អូនដែលគាត់ចាប់អារម្មណ៍ចង់មកធ្វើការនៅក្នុងប្រទេសកូរ៉េគាត់ប្រកាសជាចេះហើយហ្នឹងហើយគាត់អាចស្វែងយល់រៀនពីសាលាឬក៏ស្វែងយល់អ្នកខ្លះចេះហើយគាត់ត្រៀមប្រឡងមកអញ្ចឹងណាហ្នឹងហើយការចែករំលែករបស់ខ្ញុំអាចមានការខ្វះខាតច្រើនប៉ុន្តែបងប្អូនសូមយកយល់ឲ្យជាស្រ័យផងណាហ្នឹងហើយអូខេស្ដីណែនាំរបស់សភៅហើយមានតួអង្គច្រើននៅក្នុងហ្នឹងហ្នឹងហើយមានការណែនាំពីស្រៈព្យញ្ជនៈអីខ្ញុំសូមរំលងណាហ្នឹងហើយដោយសារហើយយើងសម្រាប់អ្នកដែលយើងចេះខ្លះហើយមានស្រៈការប្រកបការបញ្ចេញសំឡេងអីចឹងទៅសម្រាប់ក្បាលដំបូងរបៀបសរសេរបងប្អូនអាចធ្វើការសិក្សាដោយខ្លួនឯងចំណុចហ្នឹងងាយស្រួលទេហ្នឹងហើយតោះវាសុំរំលងណាទៅមុខទៀតរៀងវល់មុខទៀតបងប្អូនអាចចាប់អារម្មណ៍អាចសារបានណាហ្នឹងហើយអាចសារទៅមុខបានអូខេតោះយើងចូលដល់ចំណុចបន្ទាប់យើងតែម្ដងទៅងាយស្រួលទេបងប្អូនអត់ពិបាកនៅក្នុងការរៀនទេតោះអូខេយើងដល់ការសន្ទនាតែម្ដងទៅ Insa ណា greeting នៅពេលដែលយើងជួបជុំគ្នាយើងធ្វើការគោរពគ្នាស្វាគមន៍អីចឹងណា안녕하세요នឹងការឆ្លើយតបបែបហ្នឹងជំរាបសួរឬក៏មាត់ផែគឺសួស្ដីអូខេសម្រាប់អ្នកដែលចាក់ចេញនិយាយទៅកាន់អ្នកដែលគេនៅយើងនិយាយថា 안녕히 계세요 안녕히 계세요ចឹងតើមានន័យថានៅពេលដែលយើងនិយាយចឹងមានន័យថាយើងអ្នកដែលចេញណាហើយបើសិនជា 안녕히 가세요មានន័យថាយើងនៅកន្លែងហ្នឹងយើងជូនដំណើរគេចឹងទៅយើងថា 안녕히 가세요 안녕히 가세요ចឹងណាហ្នឹងហើយសម្រាប់ប្រយោគមួយទៀត죄송합니다សុំទោសហើយ괜찮습니다 아이고 괜찮습니다 អញ្ចឹងមានតែអត់អីទេអូខេលឿនតិចណាកុំឲ្យស៊ីពេលអាចថាស៊ីពេលបន្តិចអូខេប្រយោគបន្ទាប់គឺ감사합니다 고맙습니다
này dương pra ba được khi có cảm giác mình đai dương nộp phim mà dương giờ chỉ mũi nè đã men tận đặc bùa dương thấy dương group kháng cái vì đôi khi dương ai pra ba được khi tại cổ mập sự mình đai dương ai vậy sầm rậm để sân mấy đôi khi ai thành vậy mũi mấy các bạn này vậy tại dương ai tha bỏ sân kháng dương ai pra cổ mập sự mình đai bạn dương pra thay ao còn thầm đây pra cảm giác mình đai đó lo 오케이, 하이, 아닙니다. You're welcome. 아닙니다. 괜찮습니다. 아닙니다. 별거 아닙니다. 나이 대장하나. 옆에 쭉 그니 처음 뵙겠습니다. 처음 뵙겠습니다. 처음 뵙겠습니다. 그리고 얘기 다 만나서 반갑습니다. 이리를 반주. 만나서 반갑습니다. 예, 만나서 반갑습니다. nó phải là dương lý cái này nó phải là dương ai ta chọc vị trên bị riêng rồi gọi chẳng thấy là chú mà chào bố này xéo nó phải ngày sọc trên như thế cái nữa chú mà chào bố này xéo nè chú mà chào bố này xéo ok 실례합니다 nó phải là dương xua ấy mùi tất cả là làm này excuse me 실례합니다 실례합니다 là chia sai chia sai mong lời nâng nhâm chọn tới cái lại là đại được gọi chẳng hết nè 실례합니다 혹시 뭐뭐뭐 chẳng tới ok đó anh đang tập 4 ngày dương mê đến dương ở trả kỹ thuật kẹo tận đó lên nè ok dương đang chạm đâmនៅvideo của tôi thế là sao dẹp về dù đài chẳng hết nè bạn Biblia